ទេបងប្អូនខ្មែរយើងទាំងអស់នេះស្នាវីដេអូមីដូនជីគេបុកទៅហើយទៅហើយគេអត់មើលងាយខ្មែរយើង។ អូខេបងប្អូន បងប្អូនគ្នាជួយជេរខ្ញុំផង ដូនជីគេបុក។ បាទ ជំរាបសួរ ដូនជីគេបុកថ្ងៃនេះយ៉ាងម៉េច? បាយចិត្តខ្លាំង សប្បាយចិត្តខ្លាំងម្លេះ អីបងប្អូនទាំងអស់ មានរឿងអីទៅថ្ងៃនេះណា? ដូនជីទៅមកដើរលេងជាមួយគ្រួសារ ទៅសប្បាយអត់? ខាងទៅញ៉ាំអីហើយ ដល់ពេលអូយសិតតែញ៉ាំទៀត ខ្ញុំចេះតែហូប គេសិតតែញ៉ាំណាទៀត។ ដូនជីអត់បានទៅទេ អត់ទៅណា ផ្លូវចាប់ផ្លូវថាអីបាតកម្មហ្នឹង គេបាតកម្មយករូបធម៌គណៈបកសម្ដេចតេជោថ្ងៃពុកអលួយពេក អញ្ចឹងគេបាតកម្មទៅ មាត់មានចេះតែនិយាយទៅ ពុំមិនមែនជាការពិតអស់ទៅទៀត។ ឥឡូវឈប់បាតកម្មហើយ ហើយមិនឈប់បាតកម្ម ចង់សើចមែនតើណា មិនតែលោកជីនៅកន្លែងធ្វើការអត់បានឃើញព្រឹត្តិការណ៍ហ្នឹង បងប្អូនទាំងអស់គ្នាបានឃើញវិញ ព្រឹត្តិការណ៍ហ្នឹងមកចម្លែក ចង់សើច យ៉ាងម៉េច? អូ ខ្ញុំសើចផ្សាច់ដូនជីអញដែរណា ដូនជីគេបុកអើយទៅទៀត។ អីគេ គេដឹកនាំគ្នាទៅធ្វើបាតកម្មនោះ យ៉ាងម៉េច? គេដឹកនាំគ្នាធ្វើបាតកម្ម អាចុះគេបាតកម្មយករឿងធម៌ពួកគណៈបកនាងឯងពុកឲ្យលួយពេក គណៈបកសម្ដេចតេជោទៀតទៅទៀត។ តាមដានវីដេអូមានពេល អឺច្រឡំ សំទោស ហើយវីដេអូមីដូនជីគេបុកទៀត សាច់ទាំងប្រសងទាំងប្រសង អូហើយទៅមុខផ្ទះខ្ញុំនៅច្បារអំពៅនោះ រត់ឡើងចង់លបងស្បងហើយបងប្អូន។ អ្នកកាន់ដូនជីអញ្ចឹងនិយាយមើងងាយព្រះសង្ឃអញ្ចឹងឯង ទោះបីព្រះសង្ឃគាត់មិនក៏ត្រូវមើងងាយគាត់ដែរ ទោះបីគាត់នមុនរត់មិនក៏មិនត្រូវមើងងាយថាចេះថាអីគាត់ដែរ។ ហើយហ្នឹងហើយ ដូនជី ដូនជីម៉ែ ដូនជីគេបុកដូចទៅនិយាយមែន យ៉ាងម៉េច? និយាយអីចេះក្នុង Facebook ថាអូខ្លាំងមែនទែន ខ្លាំងមែនទែន ថាចុះមែនអី មិនខ្លាចប៉ូលីស ឥឡូវមិនរត់ដល់ផ្សេងផ្សាច់ប៉ូលីសនេះឯងហ្នឹងឯង អាងតកភ្លើងនេះឯង អាសាដៃទេដូចគ្នា មើលអាងតកភ្លើង អាងតែវាយហ្នឹង ដៃទេដូចគ្នា មើលខ្លាំង អាងតកភ្លើងបាញ់ជីបរតអត់ទៅទៀត មីដូនជីគេបុក បងអស់ហើយ ហើយចិត្តអអីគេ អូសុំមកខ្ញុំឃើញ មិនពួននៅទៀនកលៀផ្ទះខ្ញុំ ហើយប៉ូលីសហត់ដេញចាប់ តែចែដឹងណាគេទៅពួន សង្ស័យមេឆ្កែ ខ្ញុំដឹងឆ្កែវាឈួតទៅ វាចេះទៅពួន មនុស្សណាទៅពួនណា គេទៅពួនផ្ទះជិតផ្ទះយាយដូនជីគេបុកហ្នឹង បងប្អូនអើយ សង្ស័យជាតថាតែហ្មង សង្ស័យឆ្កែរត់កាត់ក៏មិនដឹងមកទៀត។ ប៉ាខ្ញុំអាណិតពេក មួយអាណិតខ្លាំងមែនតើអញ្ចឹង ថាអូអាក្បត់ជាតិ ជួយវាអស់បងប្អូនអើយ កញ្ញាពេពេលី បងពេពេឌី អ្នកធូនមិនដែរ អូហូយសិតតែអាក្បត់ជាតិ អូយសក្រក់ម្លេះ ដឹងណាគេក្បត់ជាតិ ដឹងហើយស្រាប់ទៅ ភ្នែកញ៉ែងមិនមើលទេ ព័ត៌មានគេផងរាល់ថ្ងៃ ពិតពិតជាក់ស្ដែង។ ពីមិនគៀនផ្ទះខ្ញុំ អូបើប្រាប់វិញខ្ញុំហែ យ៉ាងម៉េច? គេក្បត់គេខ្លាំងមែនតើ មកប៉ុណ្ណា អូខ្ពើមសលេងដូនជីគេបុកឯង ធ្វើនិយាយមញែកដល់អស់ទៀត ដូនជីសប្បាយចិត្តហ្មង សប្បាយចិត្តលើកំណោទុកអ្នកដតីឯង ប្រយ័ត្នទៅនាង មានណាគេប៉ះចំគូសានាងឯងសប្បាយសើច ចំគេចំគូសានាងឯងសើចទៀតអត់ ចាំមើល។ ឥឡូវបងប្អូនទាំងអស់គ្នាឈប់ឈួតទៅ ឈប់ឈួតជាមួយ ថាបងប្អូនឈួតទៀតជាមួយឯអាដាមទិនសុខា ឯអាដាមសំរងស៊ីទៀត អូហូថាពួកបងប្អូនឈួតទាំងអស់គ្នាទៀត មើលពេលអូហើយញ៉ាំពេលលីពេលឌី មើលហើយអ្នកនេះស្គាល់ជាតិទាំងអស់គ្នា មើលដូនជីគេបុកនិយាយថាបាត់អើយសុបឈួតទៀត អូមើលគេទៅត្រូវខ្លាំងមែនទេ ដឹងអ្នកណាឈួតណាមឈួត ដឹងសង្ស័យអ្នកនិយាយឈួតតែហ្មងទៀត ពីនឹងលោកកឹមសុខា ហើយថ្ងៃហ្នឹងខ្ញុំបានលើព័ត៌មានច្បាស់ណា យ៉ាងម៉េច? ព័ត៌មានអី? លោកសំរងស៊ីហ្នឹងហកកិច្ចវេះទៅប្រទេសថៃឯងចង់ អូយកិច្ចវេះទៅប្រទេសថៃទៀត ចេះតែនិយាយហ្មង មិនដឹងអាងតែមែនអាងគេមិនដឹងទៀត អាសៀមជួយ អូអាសៀមណាទៀតហើយអញ្ចឹងទៀត ដឹងទៀត អូហូដឹងដល់អាសៀមឯណាទៀត សង្ស័យអាដឹងពីណាធ្វើខុសធ្វើត្រូវដឹង ឯងចាញ់អាស្អីគេ អាមហាបាតកម្មឈួតឡណូ លឺបងប្អូនអាមហាបាតកម្មឈួតឡប់ចាំកុំភ្លេចបងប្អូនខ្មែរស្ដាប់អាមហាបាតកម្មឈួតឡប់បងប្អូនមើលងាយបងប្អូនខ្មែរយើងទាំងអស់គ្នាអូសាហាវមែនដូនជីគេបុកគេនេះបុកមែនបុកពេកទៅវាបែកសើអញ្ចឹងវាកាន់ជើងតែសម្ដេចតេចោវិញហើយសម្ដេចតេចោណាគាត់មួយទៀតគាត់សផលក្បាលពោះធំហ្នឹងឯងស្អិតគ្នាគេហ្នឹងឯងគ្នាមិនដូនជីគេបុកហ្នឹងឯងអស់ទៀត ព្រោះថាឥឡូវព្រោះទៅថៃព្រោះថាគាត់ដងអួតខ្លាំងអួតខ្លាំងណាអញ្ចឹងឥឡូវចង់សួរកញ្ញា3នាក់នោះដល់មកគេរកតៃអីមកគេហៅសួរណាកញ្ញាបៃលីអូតែមើលសួរយ៉ាងម៉េចញ៉ាំបៃលីធីសវណ្ណាធីសវណ្ណាណគេសុំសួរដូនជីបុកសុំសួរ មិនខ្លាំងទៀតមកសង្ស័យទៅពួនគៀនកលៀតប្រគុណបានហើយមើលទៅហើយខ្ញុំនិយាយច្រើនណាហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាឈប់ចាញ់បោកទៅពីព្រោះថាប្រទេសកម្ពុជាជាមួយដែលអច្ឆរិយៈ ជួយអច្ឆរិយៈអច្ឆរិយៈគេយកដីអស់ហើយហ្នឹងសិតតែយួនចូលពេញអច្ឆរិយៈហ្នឹងអើយភ្នែកនាងឯងមិនមើលផងមិនដូនជីគេបុកអើយភ្នែកខ្វាក់អីអច្ឆរិយៈហ្នឹងឯងខ្ញុំប្រាប់នាងឯងប្រទេសថៃគេបឹងកក់ក្នុងថេបខ្ញុំនៅនេះរីកចម្រើនប៉ុណ្ណាស្ពានទ្រុបលើគ្នា3 4នៅក្នុងថេបតែស្ពានខ្មែរមានតែមួយហ្នឹងឯងស្ពានពិសនាស្ពានកំពង់ចាមមើលអួតណាស់ណាបាក់ពុកលួយនេះឯងចម្រើនណាទៀតពណ៌ឆាតឆាយមិនដែលបានឃើញថៃអត់មកឃើញក្នុងថេបឃើញបឹងកក់អត់មើលប្រទេសគេផងមកប្រទេសគេបានដឹងប្រទេសគេធំយ៉ាងណាថៃគេនឹងប្រាប់ដូនជីគេបុកឯងថៃទោះបីគេក្រគេនៅមានឡានមួយម៉ូតូមួយដល់ខ្មែរយើងក្រគាត់រត់បាយហូបចង់មានផងរកកង់ជិះមួយគ្មានផងហ្នឹងហើយរីចម្រើនអ្នកកាន់កាប់នេះឯងពុកអលួយឥឡូវឆ្លាតអីទៀតពេលដោះឆ្នោតអូសិតតែហៅប្រជុំចែកនេះចែកនោះឲ្យគេបោះឆ្នោតឲ្យឥឡូវគេដឹងក្បួនមានណាបោះឆ្នោតឲ្យទៀតមានតែគ្នាមួយយួនឯងបងដូនជីឯងថាសាច់ឈាមដូនជីឯងជាខ្មែរមើលផងភ្នែកកុំខ្វាក់ពេកភ្នែកមើលផងទឹកដីយួនមកប្រមាណយកប្រមាណមកនៅប្រមាណទឹកដីអត់ច្បាប់អត់អីហ្នឹងត្រឡប់ចូលនៅស្រីទៀតបងប្អូន មិនមែនដូចកាលពីមុនអីទេរតនគិរីអីមិនរតនគិរីមិនមកទឹកអីបានទៅដល់ហើយមិនមែនថាដូនជីទៅនិយាយធ្លាយទៅដល់នោះទេដោយសារថាផ្លូវយើងផ្លូវល្អស្អាតប្រទេសមានការអភិវឌ្ឍសូម្បីតាទៅដល់រតនគិរីមណ្ឌលគិរីសូម្បីតាយ៉ាងម៉េចក៏បានហើយបងប្អូនទាំងអស់គ្នាឈប់ឈួតទៅបងប្អូនឈួតទៀតអូយមើលងាយបងប្អូនអស់ហើយកុំភ្លេចជេរមីដូនជីគេបុកនឹងផងបងប្អូនបានលឺហើយចិត្តឈួតថាយើងឈួត សូមវិលចូលធ្វើការរោងចក្រវិញទៅឲ្យចូលរោងចក្របានប៉ុន្មានខែហ្នឹង160 គឺត្រូវការបងប្អូនទាំងអស់គ្នាណាចូលត្រូវការគេនៅលូដូបងប្អូនទាំងអស់គ្នាតែការវេលាថ្ងៃមុនមានមនុស្ស40នាក់ចូលចុង40នាក់ទៀតអូយមែន OK ខ្ញុំស្រឡាញ់បងប្អូនទាំងអស់គ្នាស្រឡាញ់ហើយបងប្អូនទាំងអស់គ្នា OK bye ក៏អាមទូរស័ព្ទប៉េះបែកបាលហ៎សពឈួតដូនជីឯងយកទៅឯងគេខុសអើយឬដូនជីគេនិយាយមិញថាអើយមានខ្មែរយើង40នាក់ចូលធ្វើការវិញសង្ស័យផមិនដឹងអាំងតែគេមើលមិនឃើញ160ដែរហ្នឹងគេចូលធ្វើការ160នៅឃើញយកដាក់ក្បាលដូនជីមកទេលេប៉ែដូនជីឯងចង់លេងមកនេះឆាតមកនេះជ្រេញមកដូនជីឯងទៅឆាតមកនៅឈ្មោះមុននេះខ្ញុំនៅប្រទេសថៃនាងឯងបានឃើញប្រទេសថៃគេមិនដឹងគឺចម្រើនប៉ុណ្ណាក៏មកងងពេករីកចម្រើននៅប្រទេសខ្មែរហ្នឹងកាត់ព្រៃឡង់ព្រៃអីអស់ហើយយកទៅលក់ប្រទេសក្រៅអស់អត់មានមើលទេភ្នែក OK បាញ់ភ័ក្រទាំងអស់គ្នាភ្លេចបងប្អូនជេមីដូនជីបុកផង OK ជួយ chat ជួយ like ខ្ញុំផងណា OK ណាខុសត្រូវបងប្អូនគុំខ្មែរបងប្អូនខ្មែរយើងស្រឡាញ់ខ្មែរខ្មែរស្រឡាញ់ខ្មែរពេញណាណាបាក់លេង7សង្គមជាតិណាពេលលីពេលឌីធុនវណ្ណថា OK បាញ់ភ័ក្រទាំងអស់គ្នា bye សូមឲ្យប្រឆាំងធ្វើបាតកម្មបានជោគជ័យណា OK ណាសាញ់ភ័ក្រទាំងអស់គ្នា bye bye ជុប។